ត ostr គេជំចាទីមេត្រីក្រសួងការងារនិងបណ្ដមការវិជាជីវៈនាថ្ងៃទី2ខែតុលាឆ្នាំ2023បានចេញប្រកាសស្ដីពីការឈប់បណ្ដែលមានប្រាជ្ញាប្រចាំឆ្នាំ2024 ក្រសួងការងារនិងបណ្ឌិតបណ្ដាវិទ្យាសាស្ត្របានចេញសេចក្តីប្រកាសស្តីពីការឈប់បណ្ដែលមានប្រាក់ឈ្នួលប្រចាំឆ្នាំ2024នេះបាទតាមប្រកាសដែលបានបណ្ដែងព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី2ខែតុលាឆ្នាំ2023ខាងក្រោមនេះគឺជាសេចក្តីប្រកាសរបស់ក្រសួងការងារនិងបណ្ឌិតបណ្ដាវិទ្យាសាស្ត្រប្រកាសស្តីពីការឈប់បណ្ដែលមានប្រាក់ឈ្នួលប្រចាំឆ្នាំ2024 ប្រកាសមួយត្រូវបានអនុញ្ញាតឲ្យគណៈកម្មការនយោបាយចិត្តនៃសហគរិយាឬស្ថាប័នទាំងអស់ដែលមានចែងនៅក្នុងមាត្រា1នៃច្បាប់ស្តីពីការងារបានឈប់សម្រាប់ពីការងារដែលមានប្រាជ្ញាតាមព្រតិទិនដោយខាងក្រោមថ្ងៃទី1ខែមករាគឺជាថ្ងៃចូលឆ្នាំសកលសម្រាប់មួយថ្ងៃថ្ងៃទី7មករាគឺជាថ្ងៃទេវជ័យជំនះលើរបបប្រល័យពូជសាសន៍សម្រាប់មួយថ្ងៃថ្ងៃទី8មិនិនាគឺជាទេវាអន្តរជាតិនារីសម្រាប់មួយថ្ងៃថ្ងៃទី13 14 15 16ខែមេសាគឺជាពិធីបុណ្យ ចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំរងសម្រាប់4ថ្ងៃថ្ងៃទី1ខែឧសភាទិវាពលកម្មអន្តរជាតិសម្រាប់1ថ្ងៃថ្ងៃទី14ខែឧសភាព្រះរាជពិធីបុណ្យចម្រើនព្រះជន្មព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្រាប់1ថ្ងៃថ្ងៃទី22ឧសភាពិធីបុណ្យវិសាខបូជាសម្រាប់1ថ្ងៃថ្ងៃទី26ឧសភា ព្រះរាជពិធីច្រតព្រះនគរសម្រាប់មួយថ្ងៃថ្ងៃទី18មិថុនាព្រះរាជពិធីបន់ចម្រើនប្រជាជនសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថីសីហនុព្រះវររាជមេដាជិតខ្មែរសម្រាប់មួយថ្ងៃថ្ងៃទី24កញ្ញាទិវាប្រកាសរដ្ឋធម្មនុញ្ញសម្រាប់មួយថ្ងៃថ្ងៃទី1ទី2ទី3តុលាពិធីបន់ភ្ជុំបិណ្ឌសម្រាប់បីថ្ងៃ ថ្ងៃទី15ដុល្លារទីវាប្រារព្ធពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរអក្សត្រព្រះវររាជបិតាឯករាជបរณភិបទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដសម្រាប់មួយថ្ងៃថ្ងៃទី29ដុល្លារព្រះរីកពិធីក្រមព្រះបរមរាជសម្បត្តិរបស់ព្រះករណាព្រះបាទសម្តេចព្រះបរមរាជនរោត្តមសីហមុនីព្រះមហាគษัตริย์នៃប្រជារាជ្យនៃចក្រភពជិះសម្រាប់មួយថ្ងៃថ្ងៃទី9វិច្ឆិកាពិធីបំឯករ សម្រាប់មួយថ្ងៃថ្ងៃទី14 15 16ខែវិច្ឆិកាព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំเปះប្រខែអបអរអុំបកសម្រាប់3ថ្ងៃប្រការ២ចំពោះសហគរិយ៍ឬស្ថានទាំងឡាយណាដែលកម្មវត្ថុអាជីវកម្មមានចរិតលក្ខណៈសកលត្រូវប្រព្រឹត្តទៅជាប្រចាំនិងមិនអាចបញ្ឈប់សកម្មភាពបានហើយការឈប់សម្រាប់ប onn នៃកម្មគណៈនយោបាយទាំងអស់ព្រមគ្នាក្នុងពេលតែមួយនាំឲ្យខូចប្រយោជន៍ដល់សាធរណជនឬក៏ធ្វើឲ្យខូចដំណើរការរបស់សហគរិយ៍ឬស្ថាននោះម្ចាស់ឬនាយក សហគ្រាសឬស្ថានត្រូវរៀបចំបៃងចាច់ឲ្យគណៈកម្មការនយោចិតបានឈប់សម្រៈទៅតាមថ្ងៃប៉ុននេះមួយនេះមួយដោយផ្លាស់ប្តូរគ្នាក្នុងករណីមានការព្រមព្រៀងគ្នារវាងគណៈកម្មការនយោចិតសមីនិងនយោចាឬមានចៃនៅក្នុងប័ណ្ណបញ្ជាផ្ទៃក្នុងរបស់សហគ្រាសឬស្ថានឬអនុសញ្ញារួមការឈប់សម្រៈរបស់គណៈកម្មការនយោចិតអាចអនុវត្តនៅពេលណាមួយផ្សេងគ្នាដែលកត់ពីថ្ងៃឈប់សម្រៈមុនដោយមានកំណត់នៅក្នុងប្រកាសនេះម្ចាស់ឬនយោចាសហគ្រាសឬស្ថានត្រូវរៀបចំបញ្ជីឈ្មោះគណៈកម្មការ យោជិតដែលត្រូវផ្លាស់ប្តូរគ្នាឈប់សម្រានៅថ្ងៃប៉ុននេះមួយនេះមួយឲ្យរក្សាទុកជាប្រចាំសម្រាប់ការទ្របពីនិតរបស់អធិការកាងារក្នុងកំឡុងពេលនៃការឈប់សម្រាដោយផ្លាស់ប្តូរគ្នានេះម្ចាស់រឺនិយោជកឫស្ថានអាចប្រើប្រាស់កម្មករនិយោជិតផ្សេងជាបណ្ដាអស័ន្នមកចំនួនកម្មករនិយោជិតដែលបានឈប់សម្រាប្រការ3ប័ណ្ណបញ្ញត្តិទាំង lain ណាដែលផ្ទុយនឹងប្រកាសនេះត្រូវទុកជានិរាករប្រការ4នយោបាយខត្តកាល័យអគិនយោនៃអគិនយោកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុ គណៈនាយកនៃអគ្គនាយកដ្ឋានការងារអគ្គនាយកនៃអគ្គនាយកដ្ឋានអប្ររំបណ្ដោះបណ្ដាប្រជាកិទេសក្នុងវិជាជីវៈប្រធាននាយកដ្ឋានអធិការកិច្ចការងារប្រធាននាយកដ្ឋានវិវិតការងារនិងប្រធានអង្គភាពពាក់ព័ន្ធកម្មកោណនាយោជិតនិងនាយោជុខត្រូវទទួលបន្តគੰតអនុវត្តប្រកាសនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2024តទៅកម្មវិធីនេះឧបត្ថម្ភដោយភេសជ្ជៈពើកម្លាំងវើក Pisawork បងការមធមពល ជំនួយការចងចាំបនសាភៀបស្រវឹង